បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយនឹង app មួយដែលទើបតែនឹងចេញថ្មីថ្មីនេះទេហើយ app នេះគឺមានឈ្មោះថា Game and Earn បាទចឹងចំពោះ app នេះគឺវាស្ថិតនៅក្នុងក្រុមហ៊ុនជាមួយនឹង app មួយទៀតដែលមានឈ្មោះថា Give និង Play and Earn បាទចឹងចំពោះបងប្អូនទាំងអស់គ្នាដែលធ្លាប់បានតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់ហើយចឹងអំពី app Give និង app Play and Earn បាទចឹងចំពោះ app ទាំងពីរហ្នឹងគឺយើងអាចរកទៅប្រាក់បានជាមួយវាបានប្រកាសមែនហើយចំពោះការដកលុយវិញគឺយើងអាចដកលុយចូលទៅក្នុងគណនី PayPal បានយ៉ាងពិតប្រាកដតែម្ដងហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាពីការចុះឈ្មោះរកលុយជាមួយ app មួយទៀតដែលជា app ដែលស្ថិតនៅក្នុងក្រុមហ៊ុន Give ដែរហើយវាទើបតែនឹងចេញទេដែលមានឈ្មោះថា Game and Earn ហើយចំពោះការរកលុយជាមួយវាគឺងាយតែម្ដងហើយចំពោះការដកលុយគឺបងប្អូនទាំងអស់គ្នាអាចដកទៅប្រាក់ចាប់ពី 0.29 សេនឡើងទៅគឺបងប្អូនអាចធ្វើការដកលុយបានហើយបាទអញ្ចឹងចំពោះ app នេះគឺវាឆាប់អាចដកលុយជាមួយបានទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលទើបតែបង្កើតគណនី PayPal ថ្មីថ្មីគឺបងប្អូនទាំងអស់គ្នាគួរតែធ្វើការ link game ទាំងអស់ហ្នឹងទៅព្រោះថា app ទាំងអស់ហ្នឹងគឺយើងអាចដកលុយបានចាប់ពី 29 សេនឡើងទៅអញ្ចឹងចំពោះការបង្កើតគណនី PayPal បើសិនមកបងប្អូនទាំងអស់គ្នាអត់ធ្វើការវេសាច់ប្រាក់ចាប់ពីរយៈពេលមួយខែឡើងទៅម្នាក់30ថ្ងៃបងប្អូនទាំងអស់គ្នាមិនធ្វើការចរចាសាច់ប្រាក់ទេគឺខាង admin ឬក៏ម្ចាស់ admin របស់ក្រុមហ៊ុន PayPal គេនឹងអាចបិទគណនីរបស់យើងចោលតែម្ដងបាទចឹងចំពោះ app នេះគឺមានអត្ថប្រយោជន៍ជួយកុំឲ្យខាងក្រុមហ៊ុន PayPal គេបិទគណនី PayPal របស់យើងចោលបាទចឹងបើសិនមកយើងធ្វើការវេសាច់ប្រាក់គឺមិនថាចំនួនប៉ុន្មានទេគឺ10សេនក៏ដោយ20សេនក៏ដោយឬក៏1ដុល្លារក៏ដោយសិនមកយើងអាចចរាចរសាច់ប្រាក់នៅក្នុងគណនី PayPal របស់យើងគឺយើងនឹងអាចតម្កល់គណនី PayPal របស់យើងបានជារហូតគឺក្រុមហ៊ុនគេមិនបិទគណនីរបស់យើងចោលទេហើយចំពោះបងប្អូនទាំងអស់គ្នាដែលអត់ទាន់ចេះបង្កើតគណនី PayPal ទេបងប្អូនទាំងអស់គ្នាអាចចូលទៅមើល link នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងហើយខ្ញុំនឹងនិយាយពីរបៀបនៃការបង្កើតគណនី PayPal ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ឲ្យរូបខ្ញុំបានផ្ទាល់ជួយបង្កើតគណនី PayPal គឺរូបខ្ញុំនឹងយកថ្លៃសេវាតែតិចតួចតែប៉ុណ្ណោះបាទបាទចឹងដើម្បីកុំឲ្យខាតពីយូគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីការចុះឈ្មោះរកលុយជាមួយនឹង app Game and Earn នេះតែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចុះឈ្មោះរកលុយជាមួយនឹង app មួយនេះហើយបងប្អូនទាំងអស់គ្នាដែលកំពុងទៅតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួញនេះមួយបាទចឹងជំហានបន្ទាប់បងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើសញ្ញាព្រួញដែលបាញ់ចុះក្រោមនេះមកគឺបងប្អូនទាំងអស់គ្នានឹងឃើញអក្សរមួយខ្ញុំសរសេរថាចុចលើ link ខាងក្រោមដើម្បីដំឡើងកម្មវិធីបាទចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើ link ដែលមានពណ៌ខៀវខៀវហ្នឹងមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់ browser ដែលអាចយើងចូលទៅធ្វើការដំឡើងកម្មវិធី game and earn នេះមកលើទូរស័ព្ទដៃរបស់យើងបាទចឹងបងប្អូនទាំងអស់គ្នាអាចជ្រើសប្រើ browser មួយណាក៏បានដែរបាទចឹងសម្រាប់ខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាឲ្យប្រើប្រាស់ជាមួយ browser Cryptotab ឬថា browser Cryptotab នេះគឺយើងអាចសាងប្រាក់ចំណូលមកវិញជាមួយវាបានផងដែរហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ចេះចុះឈ្មោះរកលុយជាមួយ browser Cryptotab នេះទេបងប្អូនអាចចូលមកមើល link ខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងតែខ្ញុំនឹងនិយាយរៀបរាប់អំពីរបៀបនៃការចុះឈ្មោះរកលុយ free តែម្ដងជាមួយ app Cryptotab នេះបាទចឹងជំហានបន្ទាប់បងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើ browser Cryptotab ឬក៏ច្រាំមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលទៅដល់ទម្រង់នៃការដំឡើងកម្មវិធីនេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាកំណត់ browser សម្រាប់ចូលមកចុះឈ្មោះរួចរាល់ហើយគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់នៃ App Play Store តែម្ដងអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការដំឡើងកម្មវិធី Game and Earn នេះបានហើយតែគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកចុចលើពេលថា Install ឬក៏ដំឡើងវាមកហើយបងប្អូនរងចាំប្រហែលជាអត់ដល់1នាទីទេព្រោះថា App នេះគឺទំហំមេរបស់វាគឺ13 MB តែប៉ុណ្ណោះអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាធ្វើការដំឡើងពេញហើយគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចាំមកដល់ចំណុចបែបនេះបងប្អូនគ្រាន់តែចុចលើពេលថា Open នេះមកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះនិង Register ជាមួយនឹង App នេះជាមួយសិនបាទចាំបងប្អូនអាចចុចលើពេលថា Open នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់បែបនេះចាំមកដល់ទម្រង់បែបនេះគឺគេឲ្យបងប្អូនទាំងអស់ធ្វើការកំណត់ជាភាសានិងកំណត់ជារូបិយប័ណ្ណវត្ថុដែលយើងចង់ដកលុយជាមួយបាទអញ្ចឹងបងប្អូនទាំងអស់អាចកំណត់មកអញ្ចឹងសូមណែនាំបងប្អូនទាំងអស់កំណត់ជាភាសាអង់គ្លេសមកព្រោះងាយស្រួលយល់ហើយចំពោះរូបិយប័ណ្ណវត្ថុគឺជាទូទៅយើងប្រើប្រាស់ជាមួយលុយដុល្លារអញ្ចឹងបងប្អូនចុចលើភាសាអង់គ្លេសនិងលុយដុល្លារនេះមកបងប្អូនចុចឲ្យវាលោតជាទម្រង់ពណ៌ទឹកក្រូចនេះមកបងប្អូនចុចទាំងពីរនឹងមកបន្តមកទៀតបងប្អូនអាចចុចលើពាក្យថា continue ខាងក្រោមនេះ
បាទចឹងបន្តពីបងប្អូនចុចលេខថា continue គឺវានាំបងប្អូនចូលមកដល់ទម្រង់នេះបាទចឹងគេឲ្យបងប្អូនទាំងអស់គ្នាយល់ព្រមជាមួយលក្ខខណ្ឌទូទៅរបស់ app នេះតែម្ដងចឹងកន្លែងនេះគឺវាអត់មានបញ្ហាប៉ះពាល់មកដល់យើងទេបងប្អូនអាចចុចសញ្ញាគ្រីសខាងក្រោមនេះបងប្អូនឃើញសញ្ញាត្រង់ជួរនេះបងប្អូនចុចឲ្យវា load ជាសញ្ញាគ្រីសមកបន្តមកទៀតបងប្អូនអាចចុចលេខថា continue គឺវានាំបងប្អូនចូលមកដល់ទម្រង់បែបនេះចាំមកដល់ចំណុចនេះគឺទាមទារបងប្អូនទាំងអស់គ្នាធ្វើការបំពេញចលៃទូរស័ព្ទបាទចំពោះការបំពេញលេខទូរស័ព្ទគឺអត់អីពិបាកទេចាំបងប្អូនគ្រាន់តែចុចនៅលើកន្លែងនេះមកបន្តមកទៀតបងប្អូនវាយបូក855ជាលេខតំណាងលេខកូដប្រទេសរបស់យើងណាបាទអញ្ចឹងលេខកូដបូក855បងប្អូនវាយមកខ្ញុំវាយលេខបូកហើយបន្តមកទៀតយើងដាក់855ហើយខាងក្រោយជាលេខទូរស័ព្ទរបស់យើងអញ្ចឹងឧទាហរណ៍ថាលេខទូរស័ព្ទរបស់បងប្អូនទាំងគ្នាយើងប្រើប្រាស់096ជាប្រព័ន្ធស្មាតអញ្ចឹងបងប្អូនមិនចាំបាច់វាយលេខ0នេះមុខទេបងប្អូនវាយតែ96បន្តមកទៀតជាលេខទូរស័ព្ទរបស់យើងមកបាទអញ្ចឹងចំពោះបងប្អូនដែលប្រើប្រាស់ជាទូរស័ព្ទ012ឬក៏097អញ្ចឹងបងប្អូនគ្រាន់តែវាយបូក855ហើយខាងក្រោយគឺបងប្អូនមិនចាំបាច់ដាក់លេខ0ទេបងប្អូនគ្រាន់តែដាក់មកទៅ097បងប្អូនដាក់បូក855ហើយ97ហើយលេខបន្តបន្តទៅមកបងប្អូនដាក់ឲ្យគ្រប់មកបន្តទៅបងប្អូនអាចចុចលេខថា confirm ខាងក្រោមនេះគឺបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងគេបានបញ្ជាក់បងប្អូនថាយើងបានធ្វើការចុចឈ្មោះដល់ជោគជ័យជាមួយនឹង app នេះហើយបាទចាំបងប្អូនគ្រាន់តែចុចលេខថា ok ខាងក្រោមនេះមកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចឈ្មោះដែលប្រើប្រាស់លេខទូរស័ព្ទគឺយើងទទួលបានចំនួន130ខ្វាញ់ពី app មួយនេះបាទចាំមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុចឈ្មោះជាមួយវាជាមុនសិនបាទអញ្ចឹងតាមរយៈការចុចឈ្មោះបងប្អូនគ្រាន់តែចូលមកសញ្ញារូបមនុស្សខាងលើរូបរង្វង់មូលនេះមកបងប្អូនចុចមកកន្លែងរូបសញ្ញាគៀនដុល្លារហ្នឹងបងប្អូនចុចមកគឺវានាំបងប្អូនចូលមកដល់ទម្រង់បែបនេះអញ្ចឹងបងប្អូននឹងឃើញចំណុចខាងក្រោមនេះអញ្ចឹងតាមរយៈការចុចឈ្មោះគឺយើងអាចចុចឈ្មោះតាមរយៈ Facebook ហើយមួយទៀតគឺយើងអាចចុចឈ្មោះតាមរយៈ account Gmail អញ្ចឹងបងប្អូនដើម្បីកុំឲ្យមានការប្រមាថបងប្អូនអាចចុចឈ្មោះតាមរយៈ Facebook មកចុះបងប្អូនគ្រាន់តែចុចលើ Facebook នេះមកគឺវានឹងបង្ហាញបងប្អូនជាមួយនៅ account Facebook របស់យើងហើយអញ្ចឹងបងប្អូនអាចចុចលើពាក្យថា continue ជាមួយនឹង Facebook របស់យើងមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងបងប្អូននឹងឃើញហើយខាងលើនេះគឺជាឈ្មោះ account Facebook របស់យើងបាទអញ្ចឹងឃើញថាយើងបានចុចឈ្មោះជោគជ័យជាមួយនឹង app នេះហើយបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយនឹង app នេះវិញម្ដងបាទអញ្ចឹងចំពោះការរកលុយជាមួយ app មួយនេះគឺងាយងាយទេឥឡូវខ្ញុំសូមធ្វើការ back ថយក្រោយវិញដល់គ្រាន់តែបងប្អូនចុចចូលមកត្រង់សញ្ញាព្រួញ back នេះមកបន្តទៀតបងប្អូនចូលមកត្រង់ចំណុចនេះបាទចំណុចទី2ចាំបងប្អូនរាប់មកខាងក្រោមគឺមាន function 4គឺ function ទី1គឺជា home របស់កម្មវិធីនេះតែម្ដងហើយ function ទី2គឺជាចំណុចដែលយើងអាចរកទៅប្រាក់បានជាមួយវាបាទចាំបងប្អូនអាចចុចសញ្ញាបន្ទាប់ទី2ហ្នឹងមកគឺវានាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះចាំមកដល់ទម្រង់បែបនេះគឺនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងមុខងារដែលយើងអាចរកប្រាក់ជាមួយនឹងកម្មវិធីនេះបានហើយអញ្ចឹងចំពោះការរកទៅប្រាក់ជាមួយកម្មវិធីនេះគឺទាមទារបងប្អូនទាំងអស់គ្នាសន្សំជាកាក់ខាងលើនេះអញ្ចឹងកាក់ខាងលើនឹងគឺចំនួន119កាក់គឺយើងស្មើចំនួនទឹកប្រាក់ចំនួន1សេនហើយកាក់ទាំងអស់នឹងគឺយើងអាចរកបានតាមរយៈការលេងហ្គេមឥឡូវខ្ញុំសូមឧទាហរណ៍បង្ហាញជូនបងប្អូនអរគុណជាមួយការលេងហ្គេមនៅលើទៅក្នុងកម្មវិធីនេះមួយឥឡូវឧទាហរណ៍ថាយើងចូលមកទូទាយនៅក្នុងនេះបាទអញ្ចឹងបងប្អូនចុចកន្លែងនេះមកនេះគឺជាហ្គេមទី1បងប្អូនចុចមកបងប្អូនរងចាំបន្តិចបាទអញ្ចឹងកន្លែងនេះគេឲ្យបងប្អូនទាំងអស់គ្នាទូទាយតាមរយៈអសរគេដាក់ខាងលើនេះអញ្ចឹងគេដាក់ថា red circle មានថារង្វង់មូលពណ៌ក្រហមអញ្ចឹងគេឲ្យបងប្អូនទាំងអស់គ្នាចុចទៅលើរង្វង់មូលពណ៌ក្រហមអញ្ចឹងបងប្អូនចុចមកបន្ទាប់មកទៀតគេដាក់ថា yellow triangle បាទអញ្ចឹងបងប្អូនឃើញ triangle ហ្នឹងគឺសញ្ញាត្រីកោណនេះហើយគេឲ្យបងប្អូនជ្រើសរើសសញ្ញាត្រីកោណដែលមានពណ៌លឿងហ្នឹងអញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់មកទៀតគេឲ្យបងប្អូនទាំងអស់គ្នាចុចលើពាក្យថា blue triangle អញ្ចឹងសញ្ញាត្រីកោណមានពណ៌ខៀវបងប្អូនចុចទៀតមកអញ្ចឹងបងប្អូននឹងឃើញហើយគេឲ្យបងប្អូនអស់នេះទូទាយបានចំនួន5ហើយគេមាននាទីខាងលើនេះប្រសិនបើយើងទូទាយអត់ទាន់នាទីទេគឺយើងនឹងចាញ់ហើយគេដាក់ថាខ្វែងអញ្ចឹងបាទអញ្ចឹងនេះគឺជារបៀបនៃការលេងហ្គេមមួយនៅក្នុង app ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនជាមួយនឹង game មួយទៀតនៅក្នុង app ដែរគឺតាមរយៈការចុចទៅលើកាដូបាទអញ្ចឹងបងប្អូនចូលមកកន្លែងនេះ game ហ្នឹងគឺមានឈ្មោះថា gift បាទអញ្ចឹងបងប្អូនចុច like ហ្នឹងមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់ app នេះអញ្ចឹង game នេះគេឲ្យបងប្អូនហេចុចទៅលើកាដូណាកាដូនេះគឺមានចំនួន15បងប្អូនចុចឲ្យបានចំនួន15គឺក្នុងរយៈពេល40វិនាទីអញ្ចឹងបងប្អូនចុច40វិនាទីហ្នឹងចុចអត់ទាន់ចុចបានចំនួន15កាដូទេគឺមានន័យថាយើងចាញ់ហើយអញ្ចឹងបងប្អូនអាចចុចវាមកបាទអញ្ចឹងហ្គេមនេះប្រហែលជាចាញ់ហើយព្រោះថាខ្ញុំចុចអត់ទាន់ទេអញ្ចឹងកន្លែងនេះគឺគ្រាន់តែជាការបង្ហាញតែប៉ុណ្ណោះអញ្ចឹងនៅពេលបងប្អូនអត់ឃើញចូលមកលេងគឺបងប្អូននឹងស្វែងយល់លើខ្លួនឯងហើយនៅពេលយើងឈ្នះក្នុងហ្គេមនីមួយៗគឺយើងទទួលបានពិន្ទុបាទពិន្ទុគឺទទួលបានចាប់ពី3សែនរហូតដល់សន្ទុះគឺ3កាក់រហូតដល់6កាក់ហើយការហ្គេមទាំងអស់ហ្នឹងគឺយើងអាចលេងបានក្នុងមួយថ្ងៃដូចជាបាន3ទៅ4ដងដែរ
បាទចឹងបងប្អូនអាចសន្សំចឹងមួយថ្ងៃយើងអាចសន្សំបានប្រហែលជា200កាក់ដែរជាមួយនឹងអេប game នេះហើយនេះគឺជា game ផ្សេងផ្សេង game នេះគឺជា game តាមរយៈការបូកដកលេខចឹងកន្លែងហ្នឹងគឺក៏អត់ឲ្យពិបាកដែរចឹងក្នុងការលេង game ម្ដងគឺយើងទទួលបានចំនួន3ពិន្ទុហើយក្នុងរយៈពេលដូចជា2ម៉ោងគឺយើងទទួលបានការលេងចំនួន6ដងបាទចឹងបងប្អូនដល់ពេលលេងសារចូលមកលេងយើងទទួលបានកាក់កាន់តែច្រើនហើយមួយវិញទៀតគឺយើងអាចរកកាក់បានជាមួយ app មួយនេះតាមរយៈការណែនាំមិត្តភ័ក្តិហើយសម្រាប់ការណែនាំមិត្តភ័ក្តិបងប្អូននឹងឃើញកន្លែងនេះបាទបងប្អូនឃើញកន្លែងនេះគឺដាក់ពាក្យថា invite and earn invite a friend បាទបងប្អូនចុច like ហ្នឹងមកគឺវានាំបងប្អូនចូលមកដល់ទម្រង់ map នេះចុះបងប្អូនទាំងអស់គ្នាអាចធ្វើការណែនាំមិត្តភ័ក្តិដែលក្រន់បងប្អូនទាំងគ្នាចូលមកត្រង់ចំណុច share នេះមកបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយគេឲ្យបងប្អូនទាំងគ្នាអាចធ្វើការណែនាំមិត្តភ័ក្តិតាមរយៈ chat messenger ឬក៏បងប្អូនណែនាំតាមរយៈ Telegram ឬក៏បណ្ដាញសង្គមផ្សេងៗដែលមាននៅលើទូរស័ព្ទដៃរបស់បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនគាត់ទាំងគ្នាក៏ជ្រើសរើសយក messenger ឬក៏ Telegram មកគឺវានឹងផ្ញើចូលទៅក្នុង chat messenger របស់មិត្តភ័ក្តិរបស់យើងអញ្ចឹងនៅពេលដែលគាត់ចុះឈ្មោះតាមរយៈ link របស់យើងគឺយើងទទួលបានចំនួន30កាក់បាទ30កាក់គឺស្មើតម្លៃប្រហែលជា7 1សេនណាបាទគឺ1សេនហើយចំពោះការដកលុយជាមួយ app នេះវិញគឺងាយស្រួលទេចឹងបងប្អូនអាចចូលមកត្រង់ចំណុច fan sent ទី3នេះមកបងប្អូនរាប់ពីខាងឆ្វេងដៃគឺ1 2 3ចឹងបងប្អូនឃើញកន្លែងនេះបងប្អូនចុចលើនឹងមកគឺបងប្អូននឹងឃើញហើយចំពោះកាក់ដែលយើងអាចដកទឹកប្រាក់បានគឺចំនួន19កាក់119កាក់គឺស្មើជាមួយទឹកប្រាក់ចំនួន1សេនឥឡូវនេះខ្ញុំរកបានចំនួន265កាក់ហើយឥឡូវខ្ញុំអាចដកបានចំនួនទឹកប្រាក់2សេនបាទអញ្ចឹងបងប្អូនអាចគ្រាន់តែចុចលេខពាក្យថា convert ខាងក្រោមនេះមកហើយបងប្អូននឹងឃើញហើយគឺយើងនឹងអាចផ្លាស់ប្ដូរកាក់ទៅជាទឹកប្រាក់ហើយអញ្ចឹងបងប្អូនអាចចុចលេខពាក្យថា credit នេះមកគឺបងប្អូននឹងឃើញកាក់យើងខាងលើនេះគឺវានឹងចុះហើយវាឡើងមកទៅជាទឹកលុយវិញអញ្ចឹងបងប្អូនឃើញឥឡូវគឺខ្ញុំរកបានចំនួន1សេនហើយចំពោះការដកលុយចេញពី app មួយនេះគឺយើងអាចដកលុយចាប់ពី29សេនឡើងទៅបាទអញ្ចឹងបងប្អូនអាចដកទឹកប្រាក់ចាប់ពី29សេនឡើងទៅគឺបងប្អូនអាចដកចូលទៅក្នុងគណនី PayPal ហើយចំពោះការដកគឺខ្ញុំធ្លាប់បានពិសោធន៍ដកហើយគឺដកលឿនមែនទែនគឺដកភ្លាមគឺវារត់ចូលទៅក្នុងគណនី PayPal របស់យើងភ្លាមតែម្ដងបាទអញ្ចឹងបងប្អូនឃើញកន្លែងគេដាក់ថា the minimum withdraw amount គឺចាប់ពី29សេនឡើងទៅហើយ app មួយនេះគឺនៅពេលយើងបើក review គឺវាទទួលបានកាក់ដូចគ្នាបាទអញ្ចឹងចំពោះការរកលុយជាមួយ app មួយនេះគឺខ្ញុំគិតថាបងប្អូនទាំងអស់គ្នាប្រកាសជាយល់ហើយព្រោះថា app នេះគឺវាមានលក្ខណៈដូចគ្នាជាមួយ app BV និង app Play and Earn ដែរហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ច្បាស់ទេបងប្អូនអាច comment សួរខ្ញុំនៅខាងក្រោមឬក៏អាចឆាបខ្ញុំផ្ទាល់តាមរយៈ Facebook Page ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូផ្ទាល់តែម្ដងបាទចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនទាំងអស់គ្នាចង់បានវីដេអូក្រោយៗពី Channel របស់ខ្ញុំសូមមេត្តាចុច Like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី Channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា